ជំរាបសួរអ៊ំពូមីងថ្ងៃនេះខ្ញុំគុណលក់រៀនការ៉េធ្វើវីដេអូបង្ហាញរថយន្តពីរគ្រឿងបាទការ៉េមួយតោនកន្លះមួយមួយតោន25មួយហើយអឺពន្ធឆ្នាំយើងគ្រប់បងប្អូនពន្ធឆ្នាំយើងគ្រប់ហើយបាទ2025បងហើយហើយឈៀកឡើងហើយអានេះមួយតោនកន្លះបងប្អូនមួយតោនចុច5តម្លៃពិសេសបងប្អូនពិសេសបងប្អូនស្ដាប់អត់ច្រឡំណាតម្លៃពិសេសជូនលក់អត់យកចំណេញទេ 2999មកយកឥឡូវបានល្អស្អាតបញ្ជាក់ចំណុចពិសេសសម្រាប់ឡានមួយតោនកន្លះនេះគឺសបកថ្មីថ្មីឈៀកពុនឈៀកតម្លើងហើយពុនផ្លូវ25បងហើយសាច់កាប៊ីនអីស្អាតបាទអីត្រង់រឹងមាំត្រង់ធំបាទតម្លៃ2999វាយដោះដូរមួយឡានចាស់បានហើយចកោតបូមចកោតធូបានថាចកោតបូមមិនមែនបួងណាបួងតឹងអានេះចកោតបូមបាទធូហើយអីពិសេសមួយទៀតបងប្អូនអឺចកេះលេខតោះមើលខាងក្នុងមួយខ្ញុំនេះនេះដេកស្អាតអញ្ចឹងណាបងប្អូនស្អាតអញ្ចឹងណាហើយចកេះលេខនេះចកេះលេខនៅកដាលមិននៅកនៅកដាលកែមនៅកដាលអស់ហ្នឹងឆ្នាំផលិត1995បងប្អូនបាទ1995ត្រង់វែងធំដឹកបានមួយឆ្ងាញ់បងប្អូនហើយត្រង់បាតមួយ20បងនេះបាទ បាទរឹងមាំគ្រប់គ្រាន់ណាខ្ញុំឲ្យបងប្អូនមើលបាទចំណាប់អារម្មណ៍ចំណាក់តំណងមកបងប្អូននៅក្រុងបាត់ដំបងបាទបានបាត់ដំបងបាទតែកញ្ចក់ទឹកដំណើរការភ្លើងអីមកពាក់រួចហើយភ្លើងកាងពាក់ឲ្យអស់ហើយបងប្អូនបាទពាក់ឲ្យអស់ហើយបាទអឺមកតង់កន្លះអញ្ចឹងយើងក៏លេខមកវិញក៏លេខមកខាងឆ្វេងដៃខ្ញុំវិញគឺយើងមាននេះខាងក្រោយបងប្អូនខាងក្រោយមានចដាមេឡើងធំត្រូវបងប្អូនបាទ យើងក៏លេខមកខាងនេះវិញអានេះគឺឡានមួយតោន25ប្រើយីយីស៊ីនបាទឯកសារយើងគ្រប់ពន្ធផ្លូវ2025បងហើយអត់ចាំខ្ញុំបាត់ទេតម្លៃ5990 5990ផ្លាកលេខវែងជាគៀងភ្លឺច្បាស់គ្រប់គ្រាន់ទៅចាប់ទឹកដំណើរការទាំងអស់បាទហើយផ្លាកលេខយើងជន់ថ្មីវែងស្អាតទាន់សម័យទំនើបបាទឈៀកតម្លើងហើយពន្ធផ្លូវ25បងហើយ5990បងប្អូនតម្នាក់តំណងមកបានខាងក្នុងស្អាតម៉ាស៊ីនធានាឲ្យពិសេសបាទបាទបងប្អូនចំណាប់អារម្មណ៍ចំណាក់តំណងមកណាថងវែងបាទតម្លៃ5990បាទអរគុណធានាម៉ាស៊ីនស្អាតបងប្អូនម៉ាស៊ីនអត់ហើយទេកុំភ័យព្រួយម៉ាស៊ីនបាប់លេស្អាតធានាជូនអរគុណច្រើនបងប្អូនអរគុណបាទបាទនោះភ្ញៀវមកយកឡានយកទៅអរគុណ។